ថ្ងៃនេះផងដែរយើងមកធ្វើការមកវាយគុនខ្មែរតែម្ដងបាទនឹងឈានចូលទៅដល់ការប្រយុទ្ធដ៏ស្វិតស្វាញយើងធ្វើការគ្រប់គុណគ្រូមួយសិនបាទគឺថាគ្រប់គុណគ្រូមួយសិនមុននឹងចូលក្នុងការប្រយុទ្ធដើម្បីឲ្យយើងទទួលបាននៅជ័យជំនះថាអត់ខូចអត់ខូចទៅបាទថាខាងពុកហមនេះខូចខ្លាំងមែនខ្ញុំទាំងគ្រប់គុណគ្រូហើយជួបវាយដែរនេះខាងនេះបាទស្អីយូរវាយយូរនេះបងពីអញ្ញាកដាលបាទថាអូខ្លាំងមែនហើយបាត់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 ហើយអត់ទៅដូចមួយបាត់ទៅហើយមួយសូនបាត់ហើយបាទតែទីពីរហើយមកបាត់ហើយទៅទៅទៅខ្លួនចាំស្លឹកថាពីតែលោកមួយស្មើបាត់ទៅហើយបាទថាទឹកទី3បាទថាហើយហើយទៅមកទៅហើយហើយមកចុះបាត់ឡើងមកចុះបាត់ឡើងទៅមកចែកបាទហើយហើយខ្វល់ទេបាទមកចុះបាត់ឡើងមកចុះមកថាតន់ដឹងចាញ់ឈ្នះទេបាទអស់ជាងហើយខ្ញុំធ្វើការរត់មួយសំបីកន្លងជាងវិញបាទធ្វើលេងគេដែរជួយពួកខំខ្ញុំនាំយើងធ្វើឡើងបាទមកចុះឡើងថាឈ្នះបាត់ហើយថាវាយសាច់សាច់នេះទៀតថានេះខ្ញុំក្រោយឲ្យមកប្រូក្រាមពីស្មើហើយពេលនេះបើទាំងឈ្នះចាញ់ថាទាំងឈ្នះចាញ់ហើយថាអ្នកគេឈ្នះអ្នកគេចាញ់ពេលលេងឈ្នះទៅ3ដងទៅបាទចា